តនេចង់ជិះកង់បែប relax តែអត់ដឹងជិះនៅណាមែនអត់មកមកជិះកង់នៅកោះដាច់ជាមួយខ្ញុំទៅថ្ងៃហ្នឹងចុះឆ្នាំចិនហើយពួកយើងសម្រាកមួយថ្ងៃអញ្ចឹងណាទៅក្រុមហ៊ុនផ្សេងអត់មានតែគេសម្រាកតែក្រុមពួកខ្ញុំគឺសម្រាក agency ហ៎ តែមុននឹងសម្រាកគឺយើងធ្វើការលើសមួយថ្ងៃមុនទៅយើងសម្រាកហើយមកដល់នេះគឺស្អាតហើយណានេះគេហៅកោះដាច់ណាហើយយើងជួលកង់គេកង់គេដូចជាអស់3ដុល្លារយើងជួលកង់មួយជិះអីអញ្ចឹងហើយរបៀបជាធម្មជាតិធម្មជាតិដែរអ្នកនរគ្នាហើយខ្ញុំខានជិះកង់យូរក៏ថ្ងៃសម្រាកអញ្ចឹងអត់សូវមានពេលយើងបបួល team មកជិះកង់លំហែណាមួយយើងបានហាត់ប្រាណផងបានអីផងអីចឹងទៅហើយ view មើលឃើញពេញដែរអ្នកនេះហើយថ្ងៃហ្នឹងពួកយើង chill មែនតើជិះកង់លេងសប្បាយហើយទៅគឺអត់មាន research អីថាកន្លែងណាគេអីមុននេះគឺទៅគឺទៅជិះលេងយកហ្មងអត់មានខ្វល់ថាទៅដល់ទៅទៅកន្លែងណាកន្លែងណាគឺអត់មាន plan ទេគឺថាទៅដល់ជួកង់ជិះលេងសប្បាយអីចឹងទៅហើយយ៉ាទេសភាពវាបែបស្អាតបែបធម្មជាតិអីអញ្ចឹងទៅហើយម្ដងនេះក៏ពួកយើងជិះមកដល់ហាងកាហ្វេដែលចៃដន្យដែរហើយមានអីកាហ្វេនេះស្អាតរបស់គេដែរហើយ ថតគឺ ទូរស័ព្ទមិត្តភក្តិខ្ញុំថតបានហើយហ្នឹងហើយកាហ្វេគេមានរបៀបតំណងដែរ interior គេមានខាងក្រោយក៏លយមួយយ៉ាងដែរហើយពួកយើងក៏បានទៅអង្គុយញ៉ាំអីត្រេងជុំគ្នាបន្តិចចឹងទៅហើយថតរូបថតអីលេងអីអញ្ចឹងទៅហើយចូលតាមចិននេះអ្នកគ្នាទៅណាដែរមួយខ្ញុំបានកបួល team មកដើរលេងមកអីហើយត្រេងគេស្អាតដែរអ្នកនេះហើយតម្លៃក៏រៀងគួរសមដែរហើយពួកខ្ញុំមកមកថតរូបលេងនៅលើនេះមកដល់កន្លែងនេះខាងថារីគាត់ចាប់ខាងរតនាថតហើយខាងប្រុសនោះអត់សូវដឹងថតទេចេះតែញឹមញឹមហើយខាងស្រីនោះចាប់គ្នាថតឡើងមួយថ្ងៃហើយគ្នាអៀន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 ហើយខ្ញុំអង្គុយមើលអង្គុយសើចតែពីរនាក់ហ្នឹងទេពីរនាក់ហ្នឹងចេះចាប់គ្នាថតហើយហើយអូននេះអៀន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 ទេហើយពួកយើងក៏បានជិះកង់លេងមើលថ្ងៃលិចឲ្យជុំគ្នាអីអញ្ចឹងទៅវា relax ហើយសប្បាយមួយយ៉ាងជា vibe មួយដែលខ្ញុំគិតថាខ្ញុំខានធ្វើអញ្ចឹងយូរហើយខ្ញុំក៏ចង់បាន vibe របៀបអញ្ចឹងដែរហើយយ៉ាបើថាអ្នកគ្នាមានគ្នាចង់ទៅលេងអាចទៅលេងបានហើយសប្បាយថ្ងៃហ្នឹងសប្បាយក៏សប្បាយហត់ក៏ហត់បែកញើសអីពេញហ្នឹងប៉ុន្តែយ៉ាងណាក៏បាន experience ថ្មីថ្មីជិះកង់មើលទេសភាពហើយយប់ឡើងក៏យើងមកញ៉ាំអីបន្តិចហើយ vlog ខ្ញុំតែប៉ុណ្្នឹងអ្នកនេះbye bye កុំភ្លេច like subscribe ខ្ញុំផង។